ក្រុមហ៊ុនត្រៃធម្មជាតិនៅក្នុងពិភពលោកកើតមានឡើងជាញឹកញាប់ដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះឧបទ្វីបហេតុគ្រោះធម្មជាតិកើតមានឡើងជាញឹកញាប់នៅតាមបណ្ដាប្រទេសជាច្រើនជុំវិញពិភពលោកដូចជាគ្រោះទឹកជំនន់គ្រោះរាំងស្ងួតការកើតឡើងនៅរលកកម្ដៅនិងការរអិលបាក់ផ្ទាំងទឹកកករលាយទៅជាទឹកដែលជាសញ្ញាអវិជ្ជមានមួយនៃការប្រែប្រួលអាកាសធាតុសកលការពីដើមសប្ដាហ